ក៏មានជំងឺផ្ដាសាយអេស្ប៉ាញទេក្នុងនោះការរាតត្បាតនៃជំងឺផ្ដាសាយមួយចាប់ពីឆ្នាំ1957
1958ក៏បានផ្ដាច់ជីវិតមនុស្សក្នុងពីលានអ្នកជំវិញពិភពលោកនិងមួយទៀតពីឆ្នាំ1998មានស្លាប់មនុស្សប្រហែល1លានអ្នកបច្ចុប្បន្ននេះមនុស្សលើផែនដីយើងកំពុងតែប្រឈមការរាតត្បាតនៃជំងឺសួតប្រភេទថ្មីមួយទៀតដែលឆ្លងរាតត្បាតជាសកលហៅថា COVID-19 ក្តីត្រឹមខែកក្កដាឆ្នាំ2020នេះមានបានឆ្លងទៅដល់មនុស្សជាង12លានអ្នកក្នុងនោះស្លាប់ជាង 50% អ្នកផងដែរ